បាទស្ទឹងបងប្អូនថ្ងៃនេះមកមើលគេអុំទូកណែនៅក្មេងៗបដាលេងហើយចង់និយាយថាថ្ងៃនេះដឹងតែសប្បាយតែម្ដងណានៅក្មេងៗបដាលេងនេះស្អីស្អាតយ៉ាងនេះឈរណាហ្នឹងហើយមកគ្នាច្រើនដែរបែបនេះហ្នឹងហើយចឹងទៅយើងតោះអេនេះមកក្លែមច្រើនបងប្អូនតំណងតំណងមែនតើនេះអូចង់និយាយចឹងនេះស្វាយគួរឆ្ងាញ់មែនតើតោះឥឡូវយើងមកចាប់ឆ្នោតម្ដងមើលនេះម្ដងនេះមើលត្រូវនេះលេខ251 លុយសិតលុយដុល្លារបងប្អូនអើយដុល្លារក៏មានខ្មែរក៏មានប៉ុន្តែអត់ត្រូវទេតោះយើងទៅមុខទៀតហ្នឹងហើយនេះក្មេងៗច្រើនហ្នឹងហើយដល់នេះមុំមុំស្អាតស្អាតមែនទែននេះពេលនេះក៏វាចែកលុយក្មេងៗបងប្អូនហ្នឹងហើយនេះបងចែកលុយក្មេងៗឲ្យដើរលេងហ្នឹងហើយព្រោះក្មេងៗមកច្រើនថ្ងៃនេះអញ្ចឹងយើងក៏ចាប់ដើមនេះអត់ចែកលុយចាស់ចាស់ទេចែកលុយក្មេងៗម្ដងពេលនេះដើរទៅមុខទៀតបងប្អូនហ្នឹងហើយ ចង់និយាយថាសប្បាយមែនទែនហើយមនុស្សក៏ច្រើនដែរបងប្អូនមកអុំទូកនៅបឹងព្រះពលាជ័យហ្នឹងបងប្អូនខាងយើងខេត្តពោធិ៍សាត់អ្នកនៅខេត្តពោធិ៍សាត់ក៏ស្គាល់ហ្នឹងចង់និយាយថាក្តៅមែនទែនបងប្អូនអើយនេះក៏ភ្លេច selfie ខ្លួនឯងម្ដងដែរកុំឲ្យថាថតតែគេយើងបានថតចឹងណាអញ្ចឹងយើងគេបានថតខ្លួនឯងខ្លះដែរតែអត់ស្អាតទេបងប្អូនអើយថតបានតែគេថតខ្លួនឯងស្អាតសោះណាស្អាតតែគេយើងអត់ស្អាតសោះអញ្ចឹង ណាឥឡូវទៅមើលគេអុំទុំដងបងប្អូនហ្នឹងហើយគេអុំច្រើនគូឯងហើយនៅតគូនេះចុងក្រោយហើយខ្ញុំមកចុងក្រោយ បាទឥឡូវនេះគឺចាកីឡាករកំពុងតែមានសន្ទុះរៀងខ្លួនបាទខ្សែទឹកខាងក្រៅនិងខ្សែទឹកខាងក្នុងបាទបាទខ្សែទឹកខាងក្រៅបានទៅបាទគឺបាទសំពីក្មេងវត្តបាទសែនជ័យបាទដើម្បីខ្លាំងមើលបាទខ្សែទឹកខាងក្រៅបាទបាទដល់ទីមួយហើយបាទសូមអប តែឥឡូវអុំចប់ហើយតោះយើងចាប់ដើម selfie ម្ដងទៀតអាណែស្អីស្អាតចឹងណែសិតសិតស្អីស្អាតស្អីស្អាតច្រើនបងប្អូនហ្នឹងហើយឃើញកាមេរ៉ាមិនបានទេស្អីស្អាតចឹងហ្នឹងអញ្ចឹងយើងក៏មកក្នុងគ្នាអាយ៉ាយើងក៏ប្រជុំគ្នាថាដល់ហើយតោះយើងមិនមិនយើងត្រូវឡើងនេះឯងឡើងចាក់ចាក់តិចឯងបងនៅហាក់ដៅពេកបងប្អូនហើយក្នុងនេះសើចប្រាយគ្នាបងប្អូនពួកដើរលេងនឹងហត់ហើយហ្នឹងហើយមនុស្សច្រើនមែនទែនអញ្ចឹងក៏មុំមុំខាងខេត្តពោធិ៍សាត់នេះក៏មិនធម្មតាដែរបងប្អូនណាជាងដើមជុំគ្នាហើយហ្នឹងហើយនេះ ជុំគ្នាហើយហ្នឹងហើយចង់វីដេអូខ្ញុំមានច្រើនបងប្អូនវីដេអូមានប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការតាមដាន។